អូយអូយ ខ្ញុំអត់ ហ្នឹងហ៎ គ្មានអីទេប៉ុន្តែថាខ្ញុំមិនដែលមានពីណាមកចាក់ខ្ញុំមកត តែពេលបតាឲ្យអញ្ចឹងណា មិនដែលមានពីណា អូបាទអញ្ចឹងបងប្អូនឃើញអត់ទេនេះដែលបងប្អូនបានផ្ញើមកនេះឈ្មោះឡុងសៃចិននេះឈ្មោះឡុងសៃចិនណាបាទហើយបេនេះឈ្មោះអីទេអត់ដឹងទេតែឃើញស្គាល់ខ្លួនឯងណានេះបាទអញ្ចឹងបងប្អូនអរគ្នាពេញចិត្តណាទទួលយកអានេះគេហៅថាចាស់សម្រាប់គេតែថ្មីសម្រាប់យើងបាទឲ្យបានបនបងប្អូនគ្នាដល់អ្នកដែលតែងតែផ្ញើមកពេកសកលវាសនានេះបាទអញ្ចឹងចាំខ្ញុំឲ្យរើសណាអត់ដឹងអីខ្លះទេកប់ព្រឹបអូយនិយាយណែតមែនចាក់ចាក់លេងមាស2គីឡូអីដាក់ឡានទៅអើយមាសនិយាយលេងទេអីមាសច្រឡំដាក់មាសអញ្ចឹងណានៅពេលណាដាក់មាសឲ្យយើងហ៎បាទបាទបាទគួយទាញអូនេះបុកមួយបាទចាបងប្អូនហើចាយកចាបងប្អូនមួយទៀតឈប់អីយោឈប់ណាចាអូយអូយអូតើបងហើយបាទបាទអរគុណណាស់បងប្អូនអរគ្នាអូស្អាតស្អាតណាតែតែចែកម្លែកនៅក្តីស្រឡាញ់តិចថាសង្គមវាសនាមកហ្នឹងលក់ដូរអីអត់ទេណាបាទមកចែកតែម្ដងបាទនេះសប្បាយចិត្តណាស់ថ្មីសម្រាប់គេចាស់សម្រាប់យើងថ្មីសម្រាប់គេអូខេណាយកពូយកអីរោបបើតាមនេះនេះ ពុនខ្ញុំឯង ឲ្យពុនហ៎អីចេះរើឲ្យពុនទៀតអីអូរោបចុំមើលខ្ញុំសុំមើលនេះមួយមើល អេអាហ្នឹងកេងយកពុន អត់ទេមើលតិចទេអត់យកវិញទេខាត់ចយកវិញមិនទេមើលតែរោបមិន អីរោបមិនរោបវាត្រីអូរោបអីគេ រោបវាត្រី រោបវាត្រីវាពាក់ធ្វើអី ហ្នឹងហើយអេអាហ្នឹងស្រួលណាស់ ចំដឹងរោបវាត្រីណាមិនទៀតណោះ បាទតែមួយទេ អូចេះមែន កេងចំណេញ អូតបាត់ញ៉ាំយកឲ្យពុនអូល្បីលោកនេះបងប្អូនថានេះសប្បាយចិត្តណាស់បងប្អូនទាំងគ្នាហើយបាទអរគុណណាស់នៅទឹកចិត្តនៃស្នាមញញឹមបងប្អូនទាំងគ្នាបាទមកពេញចិត្តបងប្អូនហើយតារើចោះបងប្អូនរើចោះអត់មានលក់ដូរមកកាក់ម៉ាសេនអីទេបាទបាទនេះបងប្អូនទាំងគ្នាបាទនេះបាទនេះបងប្អូនបាទអរគុណមែនតើរើចោះបងប្អូនអត់អីទេតាអ្នកណារើក៏បានក៏យកចោះបាទបាទមិនថាអ្នកធូធាល្មមឲ្យចង់បានចូលរើចោះពួកអីយើងសទ្ធាដោយពេញចិត្តទេយកអត់អីទេហាទៅអត់អីទេបាទអត់អីទេអង្គទេបងប្អូនទាំងគ្នាគាត់ពួកគាត់ពេញចិត្តណាក្នុងការទទួលយករបស់បងប្អូនទាំងអស់គ្នាដែលតែងតែចែកម្លែកបាទសប្បាយចិត្តណាស់បងប្អូនហើយសប្បាយចិត្តណាស់អរគុណបងប្អូនទាំងអស់គ្នាសម្រាប់ទឹកចិត្តនៃសទ្ធានៃក្តីស្រឡាញ់អាចផ្ញើអ្វីអ្វីមកទៀតបានតាមរយៈហេកសកុលវាសនារយៈសកុលវាសនាបាទទីតាំងតំបន់ភូមិមាឃមួយខេត្តកំពង់ចាមលេខទូរស័ព្ទ086 89 9495នោះអវ៉ាន់នឹងបានមកដល់ដៃរបស់ខ្ញុំបាទតែខ្ញុំចែកនឹងខ្ញុំមើលតាមសភាពការតាមពេលវេលាខ្ញុំត្រូវតែដែរដោយសារខ្ញុំរវល់ការងារផងជាប់រកស៊ីផងអញ្ចឹងខ្ញុំចែកម្លែកខ្លះខ្លះតាមពេលវេលាដែលខ្ញុំអាចធ្វើទៅបានអរគុណណាស់ហើយបងប្អូនតែតែនិយាយថាកៅអៅចាស់កៅអៅថ្មីអីសង្គមវាសនាទទួលទាំងអស់បាទចាស់សម្រាប់យើងតែថ្មីសម្រាប់គេបងប្អូនមើលទៅម្នាក់ម្នាក់ពោពេញដោយស្នាមញញឹមសប្បាយចិត្តណាក្នុងការទទួលយកឃើញទេសប្បាយចិត្តណាស់បាទគឺសប្បាយចិត្តណាឃើញទេបាទអញ្ចឹងនេះមិនមែនជាការរើអើងមួយមិនមែនជាការមើលងាយទេជាការចែកម្លែកពេញចិត្តទទួលយកចោះបាទឃើញទេសប្បាយចិត្តណាស់ម្នាក់ម្នាក់ពោពេញដោយស្នាមញញឹមអរគុណមែនទែនសទ្ធាទឹកចិត្តបងប្អូនកន្លងមកឲ្យបានបនទៅដល់ម្ចាស់ឲ្យបានអស់ហើយឲ្យបាននៅសង្គមវាសនាគឺនៅច្រើនទៀតដែលមិនទាន់បានចែកជូនទៅលើបងប្អូនណាដោយសារអត់មានពេលវេលាក្នុងការដើររាល់ថ្ងៃទេបងប្អូនដឹងស្រាប់ហើយរាល់ថ្ងៃរវល់ណានេះជាសទ្ធាបនទាំងអស់គ្នាឲ្យបានផលកសលផលបនទាំងអស់គ្នាណាអរគុណច្រើនមែនទែនអរគុណណាស់ហើយបានម៉ានបានម៉ានហើយបងហ្នឹងបានម៉ានផ្លេម៉ានខោហើយលៀកមកចូលឆ្នាំមកនេះនេះស្អាតស្អាតណាស់បាទអូលៀកលៀករាប់រំវត្តត្រូវអ៊ំបាទ ឲ្យខ្ញុំអរគុណម្ចាស់អ្នកជួយអ្នកនេះផងឲ្យខ្ញុំអរគុណខ្ញុំបាយ អរគុណ មិនភ្លេចគុណគេទេ អត់អីទេ ចាខ្ញុំមិនភ្លេចគុណគេទេនេះខ្ញុំតែមានពីណាឲ្យទេ បាទមានបណ្ដាឲ្យកាអញ្ចឹងហ៎ ចាមិនតែមានបណ្ដាឲ្យខ្ញុំតិចគុណ អរគុណបាទអត់អីទេអត់ចង់បានគុណស្រែកទេ ប្រាប់ម្ចាស់មណោយអីផង បាទ ចា បាទ មកជីវិតខ្ញុំខ្ញុំអត់អត់ឡើងខ្ញុំអត់ ហ្នឹងហ៎ គ្មានអីទេប៉ុន្តែថាខ្ញុំមិនដែលមានបណ្ដាម្ចាស់ខ្ញុំមកត តែមានបណ្ដាឲ្យអញ្ចឹងណា មិនដែលមានបណ្ដា អូបាទអញ្ចឹងហ៎បងប្អូនឃើញអត់ ចាខ្ញុំអរគុណ បាទឃើញទេបងប្អូនទាំងអស់គ្នាបាទ ជូនផលអ្នកយកអាវមកផង ជូនអ្នកជូនផលអមឲ្យពមួយដំ ជូនអ្នកជូន អ្នកយកមកក៏បានបុណ្យម្ចាស់អាវក៏បានបុណ្យ បុណ្យទាំងអស់គ្នា អ្នកចែកម្លែកអស់មុខការឈុកស្រស់ញឹមបងមុខវាស្អាតហ្មងថ្មិញក៏ស្អាតអីក៏ស្អាតគ្រប់សព សរសើរទៀត តាសាអីអត់ចូលចិត្តគេសាប្រអាប់ខឹងណា អូនេះចូលកាត់យកទៅកាត់ អូលើកនេះច្រើនណាប្រើតាន់អស់ទេនេះឡើងមកប្រាហើយណាដល់សល់ច្រើនបងប្អូនឃើញទេសម្ភារៈបងប្អូនដែលតែងតែគិតថាមិនដឹងជាបោះចោលនៅឯណាបោះចោលទៅវាស្ដាយបាទទុកទៅវាណែនផ្ទះណាហើយមិនដឹងថាយកឲ្យអ្នកណាខ្លាចយកឲ្យគេទៅគេរើអាងគេមើងងាយណែឃើញអត់សប្បាយចិត្តណាស់ឃើញទេនេះហើយដែលបងប្អូនតែងគិតថាសម្ភារៈដែលបោះចោលកៅអៅដែលបោះចោលមិនដឹងជាយកទៅឲ្យអ្នកណាបាទមិនដឹងជាទុកផ្ទះវាណែនចោលកដៀកោបដោកាត់បោះចោលទៅវាស្ដាយឲ្យគេទៅខ្លាចគេហ្នឹងមិនយកខ្លាចថាយើងហ្នឹងរើអាងតែបងប្អូនមើលឃើញទៅឃើញទេសប្បាយចិត្តណាស់ដែលទទួលបានរបស់ទាំងអស់នេះពោពេញដោយស្នាមញញឹមអញ្ចឹងអរគុណណាស់សកលវាសនាអ្នកដឹកនាំបានបុណ្យធំធេងក៏ដូចជាពុកម៉ែបងប្អូនដែលបានចែកម្លែកនៅវីដេអូក៏ដូចជាម្ចាស់សម្លៀកបំពាក់អំណោយកន្លងមកដែលតែចូលរួមនេះមិនថាជាមួយ page សកលវាសនាក្តី page បងប្អូនដទៃទៀតក្តីដែលគាត់តែងតែធ្វើសុបរសធម៌ដើរជួយដល់បងប្អូនខ្មែរដូចខ្ញុំហ្នឹងឲ្យបានបុណ្យទាំងអស់គ្នាស្មើស្មើគ្នាបងប្អូនមើលទៅស្រុកខ្មែរអ្នកដែលធ្វើបែបនេះមានមិនច្រើនទេអញ្ចឹងយើងត្រូវតែគាំទ្រអ្នកដែលធ្វើអំពើល្អមិនថាសង្គមវាសនាខ្ញុំមិនថាបងប្អូនដទៃទៀតដែលគាត់តែងតែធ្វើសុបរសធម៌ធ្វើបុណ្យជួយដល់ប្រជាជនខ្មែររបស់យើងខ្មែរជួយខ្មែរខ្មែរស្រឡាញ់ខ្មែរអរគុណជូនអ្នកជូនផលកុសលផលបុណ្យទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងអរគុណច្រើន អ្នកផលដល់បងប្អូនទាំងអស់គ្នាបានសប្បាយណាអូនណា ពេញចិត្តតាអីអ្នកមីង ចាចាចូលរួមឲ្យដល់បងប្អូននៅក្នុងរស់ស៊ីមានបានទាំងអស់គ្នាណា បាទអរគុណអរគុណបាទអរគុណ ត្រូវត្រូវត្រូវអត់យកទេ តោះត្រូវបានយកមិនចេះយកអីផ្ដាស់ទេ